សភាស្រីលង្ការចាត់ប្ដຳដំណើរការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីហើយបន្តពីប្រធានាធិបតីមុនបានលាលែងពីតំណែងសភាស្រីលង្ការបានជួបប្រជុំគ្នានៅចុងសប្ដាមុននេះដើម្បីចាត់ប្ដຳដំណើរការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីក្រោយពេលដែលលោកហ្គូតាបាយារាជាភាសាបានលាលែងចេញពីតំណែងជាផ្លូវការអំឡុងពេលនៃការជ្រើសរើសប្រធានាធិបតីថ្មីនេះ គេសង្កេតឃើញថាការនាំចូវព្រៃអ៊ិនធឺណិតក៏បានមកដល់ប្រទេសសិង្ហកាជាបណ្ដាបណ្ដាខ្លះខ្លះផងដែរដើម្បីបន្តការផុតគុំដំណើរការដែលកំពុងជួបវិបត្តិខ្វះខាតយ៉ាងធ្ងន់ធ្ងរនេះផ្តាមការចុចផ្សាយដោយសារព័ត៌មានរយទ័រក្រុមការងារសារព័ត៌មាន Digital Cambodia មានលម្អិតលើរឿងនេះដូចតទៅ។ការលិលែងពីតំណែងរបស់ប្រធាននាយកតំបន់លោកគូតាបាយារាជាផាសកាត្រូវបានអនុម័តដោយសភានៅថ្ងៃទី15ខែកក្កដាបន្ទាប់ពីលោកបានធ្វើដំណើរតាមយន្តហោះ យោធាទៅកាន់កោះម៉ាល់ឌីវរួចធ្វើដំណើរបន្តទៅកាន់ប្រទេសសង្គមរយក្នុងលក្ខណៈឯកជនដើម្បីកិច្ចចិញ្ចីបាតកម្មប្រឆាំងរដ្ឋាភិបាលដែលបានប្រមូលប្រមុំគ្នាយ៉ាងសន្ធឹកសន្ធាប់ទៅតវ៉ាទម្លាក់រូបលោកដល់លំនៅឋានក្នុងការិយាល័យផ្លូវការរបស់លោកតែម្ដងបន្ទាប់ពីប្រធាននាយកប្រតិបត្តិស្រីលង្ការចុះចាញ់ពីដំណែងក្រុមប៉ូលីសនិងសន្តិសុខជាង100នាក់ត្រូវបានដាក់ពង្រាយតាមបងផ្លូវចូលទៅសភីកាលពីថ្ងៃសៅរ៍សប្តាហ៍មុនដែលមានកំភ្លើងរបាំងការពីរនិងកំភ្លើងបាញ់ទឹក ដើម្បីការពិភាក្សាជលាចល ná មួយកើតឡើងពីក្រមបតកោសមាជិកសភាប្រទេសកុស្រេលង្ការក្រុងនឹងបានស្នើជ្រើសតាំងប្រធានអ្នកតំណាងតបដីថ្មីក្នុងរយៈពេលមួយសប្តាហ៍ខាងមុខគណៈនយោបាយរដ្ឋមន្ត្រីលោករ៉ានីលនឹងឈោះឈ្មោះជាបេក្ខភាពប្រធានអ្នកតំណាងតបដីតំណាងឲ្យគណបករបស់លោកគូតាមបាយាមិនតែន្តទៅលោករ៉ានីលក៏ត្រូវបានបតកោធ្វើបាតកម្មចង់ឲ្យរូបលោកចុះចាញ់ពីដំណែងស្របពេលជាមួយប្រធានអ្នកតំណាងតបដីផងដែរ បន្ថែមពីនេះក៏មានបែកភិបឈោះឈ្មោះជាប្រទីនីថាបដីមកពីគណៈបកប្រឆាំងគឺលោកសាជីតព្រីមិនដាសាខណៈដែលបែកភិបដ៏មានសក្តានុពលមួយរូបទៀតគឺលោកដូឡាស់នៅសមាជិកសភាជាន់ខ្ពស់គណៈបកកណ្ដាលក៏ឈោះឈ្មោះបោះឆ្នោតផងដែរគូរំលឹកថាកាតូវាតាមបងផ្លូវជុំវិញការឌូរលំសេដ្ឋកិច្ចរបស់ប្រទេសស្រីលង្កាបានឆាប់ឆេះអរិយាពេទៅច្រើនខែមកហើយប៉ុន្តែការពីជាមួយសព្ទដើមមុន ការផ្ទុះកាតូវាត្រុងទីធំបានកើតឡើងដោយមនុស្សរាប់សែនអ្នកបានចូលទៅកាន់អគាររដ្ឋបាលក្នុងទីក្រុងកូឡុំបូដោយបានជອດប្រក័ងគ្រួសារក្នុងវងត្រកូលរាជាផាសកានិងសម្ព័ន្ធមិត្តចំពោះការបណ្ដាល់អរប្រទេសការឡើងអតិផរណាកង្វះទុនបម្រុងក្នុងការនាំចូលដំណ in សំខាន់ៗនិងបញ្ហាពករលួយខណៈដែលទុនបម្រុងបដោប្រាក់បរទេសធ្លាក់ចុះជិតដល់សូន្យហើយអតិផរណាបានកើនឡើងជិត44%កាលពីខែមុនបើតាមរដ្ឋមន្ត្រីក្រសួងធម៌ពលលោកកាន់ឆាណា បាននិយាយថាប្រទេសស្រីលង្កាបានទទួលរងដល់ការខ្វះខាតប្រេងឥន្ធនៈយ៉ាងធ្ងន់ធ្ងរប៉ុន្តែការដឹកជញ្ជូនឥន្ធនៈថ្មីបន្តតាមទៀតបានមកដល់ប្រទេសរបស់ខ្លួនកាលពីថ្ងៃសៅរ៍ទី16ខែកក្កដាដែលវាជាការដឹកជញ្ជូនដំបូងដែលបានមកដល់ប្រទេសក្នុងរយៈពេលប្រហែល3សប្តាហ៍មកនេះក្នុងនោះការដឹកជញ្ជូនប្រេងម៉ាស៊ូតលើកទី2ក៏បានមកដល់នៅថ្ងៃសៅរ៍ផងដែរ